ចាអនុញ្ញាតក្រុមជំរាបសួរទៅដល់ប្រិមិត្តដែលកំពុងតែតាមដានទស្សនាការផ្សាយផ្ទាល់នៃកម្មវិធីហងវេព័ត៌មានពេលព្រឹកបាទសូមស្វាគមន៍ប្រិមិត្តដែលកំពុងតែរងចាំទស្សនាកម្មវិធីរបស់ខ្ញុំបាទឥឡូវនេះម៉ោងទី2ចាប់ផ្ដើមហើយបាទព្រឹកនេះគឺជាព្រឹកត្រជាក់ត្រជុំនៅឯទីក្រុងភ្នំពេញភ្លៀងទាំងព្រឹកបាទនៅស្ថានីយ៍ខ្ញុំកំពុងតែភ្លៀងឡើយអត់ទាន់រាំងទេប៉ុន្តែមិនដឹងជានៅតាមបណ្ដាខេត្តទូទាំងនៃជនកំពុងតែអង្គុយរងចាំមើលនៅខេត្តផ្សេងហ្នឹងដឹងភ្លៀងអត់ជួយប្រាប់តិចមើលថ្ងៃនេះនៅភ្នំពេញហើយនៅស្ថានីយ៍ខ្ញុំដូចភ្ជុំអញ្ចឹងជ្រុំហ្មងចារាប់មកភ្លៀងរហូតចាបាទហើយយប់មិញទៅការគេនៅខាងកោះធំជួបជាមួយនឹងអ្នកកោះធំហ្នឹងអូយនិយាយស្គាល់ឲ្យរញ៉ៃហ្មងស្វាគមន៍ពេកបាទលែងនិយាយទាញអញ្ចឹងទៅឡើងឆាកមួយបត់ទៅពីរបត់អីគេតែបត់ញាក់ហ្នឹងបត់មួយទេហើយអ្នកនៅទីនោះថាអើយថ្ងៃហ្នឹងវាជក់វិញ្ញាណហ្នឹងក៏ខ្វេមើលទូទស្សន៍ហ្នឹងចាតមមចេញរួចជួនកាលប្រពន្ធស្ដីឲ្យជួនកាលហ្នឹងបន្ទោសទៅប្រពន្ធវិញតែមើលសុំមកចប់មកវគ្គ2វគ្គសិនមើលវិញចាសុំទៅចំការអញ្ចឹងគាត់ទៅគាត់និយាយរួមគាត់តាមដានព័ត៌មានអញ្ចឹងហើយបានជារឿងអីផ្សេងគាត់ច្បាស់បាទមិនមែនថាទៅកោះធំទេបាទនៅគ្រប់កន្លែងទាំងអស់គ្រប់ខេត្តក្រុងទាំងអស់នឹងក្រៅប្រទេសទៀតគាត់តាមដានប៉ុន្តែគាត់ខ្ញុំចង់និយាយមកជ្រុងម្សិលមិញពេលល្ងាចហ្នឹងខ្ញុំទៅការមិត្តភ័ក្តិប្អូនមិត្តភ័ក្តិនៅនោះហើយខាងអ្នកកោះធំនោះគេស្នើសុំឲ្យខាងហងមាសឲ្យមានព័ត៌មានច្រើនបន្តិចមកនៅខាងកោះធំហ្នឹងចាបាទអត់សូវមានខ្ញុំថាមានបុគ្គលិករបស់ខ្ញុំតែវាបុគ្គលិកតិចពេកមួយខេត្តហ្នឹងមានតែមួយបាទដល់ពេលខេត្តកណ្ដាលវាប្រជាពលរដ្ឋច្រើនហើយស្រុកច្រើនបាទហើយអ្នកខ្លះទៀតខ្ញុំប្រាប់តែអញ្ចឹងខ្ញុំថាហ្នឹងហើយឲ្យតែម៉ោងលោកឧទ្ធីគឺចាំមើលហើយកខ្វេតែមួយកែវប៉ុន្តែគាត់ទៅប្រាប់ទៅអ្នកលក់កខ្វេហ្នឹងប្រាប់ថាមីថ្ងៃនេះគឺដាក់ទឹកតែហ្នឹងឲ្យវាច្រើនប៉ាន់អស់តែកខ្វេមួយកែវហ្នឹងណាទឹកតែហ្នឹង10ប៉ាន់ដល់ចប់ម៉ោងហ្មងបាទព្រោះកាលណាគាត់ទស្សនាព័ត៌មានច្រើនក៏គាត់ដឹងអំពីរឿងសង្គមរបស់យើងដែរបាទនិយាយឲ្យឃើញទៅប៉ុន្តែគាត់ថាមិនមែនថាឲ្យតាមដានភ្លេចរបររស៊ីរបស់យើងទេបាទណាបងប្អូនណានៅខាងនោះខ្ញុំគាត់ថាតាមផ្លូវយើងឃើញរបៀបរបររស៊ីគាត់នៅនោះណាចាតាមផ្លូវនិយាយពីបន្លែនោះដឹកទាំងឡានទាំងលម៉កចាបាទក្រៅពីបន្លែយើងសង្កេតឃើញគាត់ចិញ្ចឹមគោប្រភេទគោបាទគោព្យួរធម្មតាក៏មានប៉ុន្តែភាគច្រើនគាត់ចិញ្ចឹមគោគោមេបាទនៅទីនោះហើយផ្លូវជាសេដ្ឋកិច្ចច្រកសេដ្ឋកិច្ចមួយដែរនៅទៅតាមច្រកក្អមសណទៅតាមនោះខាងនោះចាបាទអញ្ចឹងយើងឃើញប្រជាពលរដ្ឋរបស់យើងមានមុខរបរច្រើនអញ្ចឹងគាត់បង្ហាញថាជីវភាពរបស់គាត់វាមានខ្លះគាត់វានៅតែក្រីក្រខ្លះដែរប៉ុន្តែគាត់ថាវាមើលទៅភាគច្រើនដែលគាត់មានជីវភាពសមរម្យបាទអញ្ចឹងអរគុណណាស់ដែលបានគ្រប់គ្រងខ្ញុំកាលពីម្សិលមិញពេលល្ងាចហើយដែលសំណូមពរផ្សេងចាំខ្ញុំនឹងជម្រាបជូនអំពីកង្វល់ទាំងអស់នេះបាទព្រោះខ្ញុំតែកណាឆ្លៀតទៅជួបហើយខ្ញុំត្រូវតែស្ដាប់អំពីកង្វល់របស់គាត់ផ្ញើអីខ្លះចាយកព័ត៌មានអត់ផ្ញើស្វាយអត់ផ្ញើចេកក៏ផ្ញើរឿងមកដែរបាទអញ្ចឹងម្សិលមិញបានរឿងយកមកឥឡូវនេះទូទាំងនៃជនយើងចូលសាច់រឿងរបស់យើងបាទតន់ភ្លៀងអត់តន់រាំងវានៅតិចហើយរឿងរ៉ាវនោះលោកអ្នកយើងនឹងបន្តរឿងភាគយើងមួយចំនួនដែលត្រូវបកស្រាយបាទហើយនឹងរឿងខ្លះទៀតវាជារឿងគ្រោះថ្នាក់ចរាចរណ៍សម្រាប់ថ្នាក់ដឹកនាំដូចជារឿងគ្រោះថ្នាក់ចរាចរណ៍មួយនៅខាងកំពង់ចាមសម្ដេចក្រមព្រះជាមួយនឹងអ្នកមនាងគ្រោះថ្នាក់ចរាចរណ៍ពេលត្រឡប់មកពីសំណេះសំណាលជួបជាមួយសមាជិកគណៈបកហ៊ុនស៊ិនប៉ិចបាទហើយឥឡូវហ្នឹងអង្គទៅព្យាបាលនៅក្រៅប្រទេសហើយទាំងពីរអ្នកមនាងអុកផល្លាបាទហើយរឿងនេះតិចទៀតលោកអ្នកនឹងបានជ្រាបព័ត៌មានខ្ញុំនឹងជម្រាបជូនលំអិតហើយ
រឿងរ៉ាវយើងសម្រាប់សារនយោបាយក៏លោកអ្នកបានជ្រាបអំបញ្ញមិញហើយដែរនៅម៉ោងទី1បានន័យថាអ្នកនយោបាយចាប់ផ្ដើមរីករាយញញឹមដាក់គ្នាហើយបន្តដោះស្រាយបញ្ហាដែលជាតិរបស់យើងទាំងមូលហើយធ្វើយ៉ាងណាសូមកុំឲ្យមានការគុំគួនសម្រាប់អ្នកនយោបាយដែលគេហៅថាទឹកឡើងត្រីស៊ីសម្ោចទឹកហើយសម្ោចស៊ីត្រីចាបាទអញ្ចឹងវប្បធម៌សន្តានាបញ្ចប់បញ្ហានយោបាយធំនៅកម្ពុជាប៉ុន្តែក៏យើងត្រូវតែគិតអំពីផលប្រយោជន៍ជាតិជាធំគិតពីផលប្រយោជន៍ប្រជាពលរដ្ឋជាធំដែរបាទអញ្ចឹងឃ្លីបសម្ដេចតេជោនាយករដ្ឋមន្ត្រីនិងឃ្លីបអាយដាមសំរងស៊ីលោកបានជួបជាមួយនឹងពលករកម្ពុជារបស់យើងនៅម៉ាឡេនោះចា៎លោកអ្នកមិញបានជ្រាបជាព័ត៌មានហើយខ្ញុំគ្រាន់តែលើកជាគោលខ្លឹមតិចបន្ថែមតែប៉ុណ្្នឹងទេព្រោះពលរដ្ឋសប្បាយចិត្តនៅពេលដែលឃើញអ្នកនយោបាយត្រូវគ្នាបាទប៉ុន្តែគិតពីផលប្រយោជន៍ជាតិជាធំបាទវាធម្មតាទេវាត្រូវតែមានប្រឆាំងហើយប៉ុន្តែប្រឆាំងរិះគន់ស្ថាបនាយើងប្រទេសរបស់យើងបាទហើយក៏សូមកុំអោយអ្នកខ្លះគាត់ដូចថាជ្រុលហួសហេតុពេកវិភាគជ្រុលពេកវានាំបកឲ្យបញ្ហាយើងបញ្ចប់បញ្ហាជាមួយគ្នាដោយការជជែកភាពទន់ភ្លន់ដាក់គ្នាទៅបាទរឿងអតីតកាលខ្លះត្រូវបានបញ្ចប់ក៏បញ្ចប់ហើយចាប់ដើមងាកមករកប្រយោជន៍រួមទាំងអស់គ្នាវិញអានឹងវាល្អសម្រាប់ជាពលរដ្ឋរបស់យើងមានណាចង់បានសង្គ្រាមទេប្រទេសមួយនោះបាទប៉ុន្តែបើសិនជាកើតឡើងសង្គ្រាមហើយមិនដែលបានសុខទេបាទមានអីក្រៅពីសង្គ្រាមមានអីក្រៅពីផ្ដាច់ផ្លូវផ្ដាច់ស្ពានព្រោះដើម្បីកុំឲ្យសត្រូវមកខាងចូលមកស្ពានចា៎បាទនេះទូទាំងនៃជនចំពោះសារនយោបាយឥឡូវទៅត្រូវគ្នាខាងក្រោយត្រូវគ្នាខាងក្នុងទៀតបាទហើយយើងបើរិះគន់ស្ថាបនាបើប្រឆាំងដើម្បីទុកឲ្យមនុស្សនឹងកែខ្លួនបើសិនជាខុសបាទអញ្ចឹងនេះជាសារខ្លះសម្រាប់ឲ្យប្រជាពលរដ្ឋរបស់យើងសប្បាយរីករាយប៉ុន្តែគ្រាន់តែថាពលរដ្ឋខ្លះក៏នៅតែគិតថាលោកធាអើយនឹងមិនទេខ្លាចតែត្រូវថ្ងៃហ្នឹងស្អែកឡើងគាត់ឆ្លោះគ្នាពិបាកមើលខ្ញុំថាបើគាត់ឆ្លោះគ្នាក៏ឆ្លោះទៅប៉ុន្តែពលរដ្ឋរបស់យើងធ្វើឲ្យធម្មតាទៅបានចាបាទតោះឥឡូវយើងគិតអំពីរឿងរ៉ាវយើងឯនេះវិញបាទបន្ទាប់ពីភ្លៀង2ថ្ងៃជាប់គ្នាទាំងព្រឹកទាំងថ្ងៃទាំងយប់ខ្លះអានេះក៏ជាសារមួយសម្រាប់ដល់កសិករស្រែចម្ការបាទសារទឹកភ្លៀងប្រាប់ថារដូវវស្សាចាប់ផ្ដើមចូលមកដល់ហើយចាបាទនេះជាសារមួយដែរបាទភ្លៀងនោះគឺជាសារមួយឲ្យគាត់ត្រៀមខ្លួនចាប្រជាកសិករអើយអ្នកស្រែចម្ការអើយចាប់ផ្ដើមរដូវវស្សាចូលមកដល់ហើយចាបាទត្រៀមគូអង្គរនាស់អ្នកណាមានគូយន្តគិតគូយន្តណាមានគូមែនតែនយកគូទៅយួរបាទអញ្ចឹងត្រៀមដឹកអាចគូលើកភ្លឺស្រែបាទកាប់កោះដីស្រែដើម្បីយើងចាប់ដើមត្រៀមខ្លួនប្រយុទ្ធនៃការដកស្ទូងនៅពេលខាងមុខតែឆ្នាំនេះបើតាមការទស្សន៍ទាយរបស់អូតូនិយមភ្លៀងក៏កាចព្យុះក៏កាចបាទផ្ទះក៏កាចអញ្ចឹងបើតាមការទស្សន៍ទាយរបស់អូតូនិយមមើលឥឡូវខែនេះខែអីខែ4មេសាចាខ្យល់កន្ត្រាក់ភ្លៀងនឹងរហូតដល់ខែឧសភាចានៅមួយខែទៀតចាបាទនៅមួយខែទៀតក្រៅពីហ្នឹងធម្មតាបាទធម្មតាហើយចង់និយាយថាខ្យល់កន្ត្រាក់វាខ្លាំងវាភ្លៀងមកដូចកាចដូចខឹងណាមួយខែទៀតទេបាទនៅមួយខែទៀតចាបាទឥឡូវនេះយើងចូលរឿងរបស់យើងហើយថ្ងៃមុនរឿងតាក់ទងរឿងផ្កាយ2នៅខាងខេត្តព្រះវិហារ
chùm vinh rương tinh chơ lộ chơ nó là nó lục cài pí có slide to bộ đài và chẳng nè nó bè vì hiếm vì nè đây và bốn này bàn chụp nhôm cà pi ngayประมาณ ngày muốn hơi rồi hãy chuẩn bị chun po miền tới lấy lục cài pí còn slide to mà với chân chạm sẽ nạp thì tiền mà ai lấy dương châu xây rương nên môi sân rương bất tất cả sầm nay công pre nâng nẹm mình nieng ục phá lá cột thạch dài cho nó pê đây là ông từ chụp chiều môi nâng sầm mai chất cái nạp bạc phun từ pin đầu ông được khang khai cái bùng chàm nếu con sốc pre cho khai cái bùng chàm và ta bất tất cả nâng dạng mây hai ta cột thạch nâng dạng mây ai lâu sầm nay công pre nâng nẹm mình nieng đầu ông coi về vô một đo mình ti pet calamat ai lớn nước ban phải chun tới thay hài và đời xa cô thân ạ để khlang nước cứ nè mình niềng ục phá lá này cô thân ạ thun dường kì và phần tay sầm nay còn pré cô thân ạ làm mồm thế lan nơi chùm mùi cái này chi chùm mùi cái này phần tay đời xa tè lan đực đầy nước bột khang nè mình niềng ục phá lá cùi nâng khlang dường kì và chân ở lâu này dây ẩm pi ngày cao hạt ngày cao hạt nó cứ cao lang cao bị ngày ti mà phải pram bà mà phải pram trong ngày 6 này mà phải pram bàผมsao mấy ngày mà phải cha môi cha mà phải pram trong ngày 6 cha bà mà phải pram trong ngày 6 cứ sầm nay công pre nâng nè mà niên được bảo ông rúm chỉ môi nâng sầm mai chất cái nạp bạ phun xin bay ban từ chuột chỉ môi nâng sầm mai chất rồi bảo luôn nếu con ông phum bà nếu con ông phum coi vót ban này thằng nếu con ông phum vót cô nâng thêm đó nếu con ông phum vót cô hàng coi vót con ông khum nông khum cô đây mà khum khvat thom bàនៅក្នុងឃុំខ្វិតធំស្រុកព្រៃឈរខេត្តកំពង់ចាមក្រោយពេលដែលពិធីជួបជាមួយនឹងសមាជិករបស់គណៈបព្វហ៊ុនស៊ីមប៉ៃចប់ហើយក្បួនរថយន្តរបស់ព្រះអង្គក៏បានចាកចេញពីកន្លែងវត្តគោឆ្ពោះមកទីក្រុងភ្នំពេញវិញប៉ុន្តែដំណើរមកដល់ចំណុចភូមិ7បាទនៅក្នុងភូមិ7តាមបណ្ដោយផ្លូវជាតិលេខ7នៅវេលាម៉ោង 12 ថ្ងៃត្រង់ក៏មានព្រឹត្តិការណ៍មួយកើតឡើងដោយក្បួនឡានរបស់ព្រះអង្គដល់ចំណុចភូមិអំពិលធំហ្នឹងក៏មានរថយន្តឡានដឹកដីមានឡានដឹកដីមួយគ្រឿងនេះបើក្នុងទិសដៅច្រាស់ទិសគ្នាមកដល់ចំណុចកលើមិនដឹងជាឡាននឹងយ៉ាងម៉េចបានជារេចង្កូតនឹងទៅបុកនៅក្នុងក្បួនរថយន្តរបស់សម្ដេចក្រមព្រះពេញទំហឹងតែម្ដងបាទបុកទាំងឡាន BMW របស់សម្ដេចក្រមព្រះហើយនឹងបុកទាំងឡានក្បួននាំមុខរបស់ព្រះអង្គផងដែរបាទហើយនៅពេលដែលគ្រោះថ្នាក់នោះបណ្ដាលឲ្យមនុស្សចំនួន6នាក់បានរងរបួសស្រាលនិងធ្ងន់បាទហើយសម្ដេចក្រមព្រះដែលព្រះអង្គគង់នៅក្នុងឡាន BMW ជាមួយនឹងអ្នកបដិងរបស់ព្រះអង្គគឺព្រះអង្គគ្រោះថ្នាក់រងរបួសតិចតួចបំផុតដែលព្រះអង្គគិតថានេះជាគុណបុណ្យបាទបរមីស័ក្តិសិទ្ធិរបស់ព្រះអង្គដែលធ្វើឲ្យគ្រោះថ្នាក់ដ៏រន្ធត់នេះបណ្ដាលឲ្យព្រះអង្គរងរបួសតិចតួចបាទហើយសម្រាប់អ្នកនាំពាក្យរបស់គណៈបព្វហ៊ុនស៊ីមប៉ិចឯនេះវិញលោកញ៉ាប់បញ្ចិនបានប្រាប់ខ្ញុំមុននេះបន្តិចលោកថាលោកដូចជាមានការសង្ស័យថារឿងនេះជារឿងប៉ុនប៉ងណាមួយពីភាគីរថយន្តដឹកដីបានន័យថាប៉ុនប៉ងធ្វើគៀបនិយាយឲ្យខ្លីនេះអ្នកនាំពាក្យគាត់លើកឡើងអញ្ចឹងគាត់ថាអាចជាការប៉ុនប៉ងណាមួយសូមឲ្យសមត្ថកិច្ចធ្វើការត្រួតពិនិត្យនិងស្រាវជ្រាវឲ្យបានល្អិតល្អន់
hạt ấy ban chia nè nôm pia rụp ní còn tha cả là này cột thằng ní chỉ riêng pon pong thừa khiết đời lúc lực dốc một tích tập hiệp chẹt ra thả muốn pia cao hạt lan cầm uốn đồ bò sầm nay cầm pria để miền lan sài mui múc phong cả đá hay nè nôm pia lục nhập chính còn ta lan cọt còi rồi lan đồ bò sầm nay cầm pria nè pia ta đo chấm nói phu một pơ thom nâng sát tầm miền lan Camry po so mui Camry bạn bao dứt nơi bị kháng mục bạn này bao chưa ra từ khi này buôn một đồng pính Hải Lan công Lan Camry nó còn bao ra từ khi này lọp từ kháng Phùng Tràm sát ta bao một đo lại từ nắng Lan Camry đứng vì riêng đòi dứt Lan đặt đây để mua ra từ khi này shop chỉ mua Lan Camry đứng và Lan Camry nâng đầu vào Lan Camry tôi chỗ nông Lan có buôn nâng tèm đó bọc pin tèm hưng tèm đó này hai đây là thưa ai nè nòm biết lục chặt tục thá vì hạ bị đối chỉ riêng ca triêm riệp trong tục chỉ muốn nợ biết Đài Lan có buôn một đó Hải Lan đặt đây đi bạc châu tèm đó nếu chỉ ca lực lang là bao nè nòm biết cái nào bạn phân tích còn lực lang chẳng phần tay khiếm của ban chụp cho mình lúc Attica sốc về cho mình tiết nhưng tha lúc Attica ta lúc dư rằng mạch ta lúc vào về anh ta khơi rằng mạch nập biết đây là nè non biết là bao cái nào bạn phân tích lúc cầm pung tại song sai thái chỉ ca triêm riệp trong thừa khiết tục chỉ muốn ta lúc dư rằng mạch và tam ca vào về mới tàu việc đôi chỉ ca triêm tục đôi ca lợi lai này đại tế vì này lúc Attica lúc ban phải chạy tha và tam ca vào về chạy sẽ đầy đôi chỉ riêng đi mình men chỉ riêng ca riệp trong triêm tục thực hiện ấy chỉ muốn tí tay chỉ riêng cứ đòi chạy đòn bật bật cọt hết ấy vì nó lúc ban chập đàm ôi mà cha rột dùn bà này ta nhận bác ta bà đây tay bật mà cha rột dùn lan thóm mẹ để lan được đấy đấy hao một chút hai nâng hao chỉ môi nâng pru lan xem tiếp để lọp bác chỉ môi nâng tờ con lan này kịch luôn bạn đấy hao một chút lan đi lan lọp khôi cả pen prang nhật nhọp hay phần tay ở đây vô từ thu chiêng tê cứ tờ con lan còn chua thơ tờ luôn anh thưa tờ luôn anh chẳng biết đây một đo lan của uốn nâng lan đặt đây thì còn va lan Camry mũi để lan nâng nào dứt mà nâng gì chẳng mấy còn va đọc bị chân tao va tao prang bị chua tao bốc tay một đỏ ní ở đây để lúc Attica còn thà vào về tao cứ cười chân mền chẳng có thà mình men tà lan Camry mũi thế nửa pin nó cứ lan miền tràn để cho từ khi nâng chẳng để lan này để còn bao bờ hơn mà dây luôn tao còn bao bờ hơn tôi còn bao không lẽ cả nạ mũi mình cô lúc cho bắp cho lại cho quát mình vô cho bắp chỉ lại cho nó biết là lưới lan sẽ rán từ oi kia từ muốn từ oi kia pot ba mình tha lan sẽ rán làn pet mình tha lan có buôn thà được nom đi ta lưới sẽ rán ấy cũng tha mình tha có buôn lan tức ấy đi ở ta lưới sẽ rán hay người đại ca ta đó là thể phép ở kia từ muốn tao dư lan đất đây ta hỏi dư lan tạ si cái đó lan cru sai đó và thành lưới sẽ rán ấy oi ở thể phép đi bởi cái mình phải nháp bởi cái mình sầm khăn cái mình sai lan sài này phần tay còn miền lan sài cái lá vòng pôn pô đọt nơi của pung thông lắp ráp của chúng ta lan sài lá mình thằng được nom đi lan sài lá thằng được cái nhung plum cùng oi cái đằng thằng lan được chưa từ sài ngô đó bây giờ mặt cây tam phơi lá còn ở hiên kho đấy bộ lan thằng được nom đó là bị phật tới ban cái bẹp ta này sài mấy sài được chưa ta lan sài được chưa ta bông ôn lá còn thải chân bàn tay bờ dương ta được chưa đây mình được chưa đây bông ôn đấy dương nông niêm bị chia bộ đọt sầm anh dương nông niêm bị chia bộ đọt của rụp cho bắp chọn được chưa đây mình được chưa đây ta dương ở chia kia ta ba thứ mấy bờ dương và mập nhẹ của rụp cho bắp bài chân dương lan được chưa lan được cái nhung lan được chu lan được cu ấy nứng tục oi khang sầm mặt cái con chìm niên con bị nứt ở chỗ bắp ta lan sài nước bứt chỉ thằng đằng nòm ót lan sài nước bứt chỉ lan pet ót lan sài nước bứt chỉ lan
ពលុតអាគីភ័យអត់អានឹងឲ្យគាត់ពិនិត្យជាក់ស្ដែងតែតាមពិតនៅប្រទេសគេតែឡានណាដូចឡានណាដែរឲ្យតែឡានសរ៉ែនណាឯងចែកគេឯងចែកដាច់ចាសរ៉ែនពេទ្យសរ៉ែនក្បួនថ្នាក់ដឹកនាំសរ៉ែនឡានទឹកចាបាទចែកដាច់សំឡេងវាខុសគ្នាទាំងអស់បាទសំឡេងខុសគ្នាប៉ុន្តែដោយសារនៅស្រុកខ្មែរយើងឥឡូវហ្នឹងអាឡានសរ៉ែនវាដូចតែគ្នាតែហ្មងខ្លះអាឡានទឹកក៏សរ៉ែនរបស់គេស៊ីនមកហើយប៉ុន្តែអាឡានសរ៉ែនពេទ្យនេះគាត់ទៅចាប់អាឡានសរ៉ែនទឹកហ្នឹងមកព្រោះថាលឺអាសរ៉ែនឡានទឹកវាពេលខ្លះវាអត្ថភាពជាងវាកាចជាងសរ៉ែនហ្នឹងលឺទៅវាកាចជាងចាទៅចាប់ចឹងបងប៉ុន្តែដល់ពេលយើងយល់អញ្ចឹងអត់គិតអំពីផ្លូវច្បាប់ចាបាទផ្លូវច្បាប់មិនដឹងនៅណាបាទអញ្ចឹងបើសិនជាត្រួតពិនិត្យហ្នឹងឲ្យច្បាស់បន្តិចទៅដើម្បីកុំឲ្យវាមានការសង្ស័យបាទឥឡូវខាងអ្នកនាំពាក្យគណៈបកហ៊ុនស៊ិនប៉ិចគាត់សង្ស័យថាជារឿងប៉ុនប៉ងធ្វើឃាតដោយចេតនាតែសមត្ថកិច្ចនៅឯមូលដ្ឋានគាត់បានលើកឡើងថាវាជារឿងចៃដន្យគ្រោះថ្នាក់ចរាចរណ៍ពិតប្រាកដមិនមែនជារឿងចេតនាប៉ុនប៉ងធ្វើឃាតអីទេបាទប៉ុន្តែយ៉ាងណាក៏ដោយណាធម្មតាគេអ្នកនយោបាយគ្រោះថ្នាក់បន្តិចបន្តួចវាតែងតែគេលើកឡើងអំពីរឿងនយោបាយមកនិយាយហើយប៉ុន្តែបើប្រជាពលរដ្ឋរបស់យើងសាមញ្ញគ្រោះថ្នាក់ចរាចរណ៍បន្តិចតួចគ្មានអីក្រៅពីតែជែកគ្នាប៉ោងតសៃកនឹងរឿងខុសហើយនឹងត្រូវចាដល់ពេលខុសហើយនឹងត្រូវដឹងហើយគ្មានអីក្រៅពីសំណងទូទាត់តម្លៃទៅបាទហើយប៉ុន្តែក៏មានអ្នកខ្លះទៀតគ្រោះថ្នាក់បន្តិចតួចចឹងទៅអត់គិតអំពីរឿងខុសហើយនឹងត្រូវទៅជែកគ្នាវែកញែកនៅកន្លែងដោះស្រាយនៅកន្លែងទេគិតពីរឿងបពពួកនិយមបងប្អូនធ្វើធំធ្វើតូចអ្នកមានអ្នកក្រវាគិតទៅអញ្ចឹងវិញទៅបាទអញ្ចឹងទេសរុបរួមមកគ្មានអីក្រៅពីយើងមើលពីទស្សនវិជ្ជាជាក់ស្ដែងមកដឹងថារឿងនេះវាមិនមានចេតនាណាមួយក្នុងការប៉ុនប៉ងធ្វើឃាតទេក៏កុំធ្វើបាបទៅលើអ្នកក្រីក្រគិតអំពីសំណងទូទាត់អ្នកឯងធ្វើឲ្យប៉ះពាល់ក្បួនរថយន្តរបស់ថ្នាក់ដឹកនាំមេគណៈបកមួយយើងចាត់ទុកថាអ្នកនយោបាយមួយណែអានឹងត្រូវមានទោសទណ្ឌហើយបាទអញ្ចឹងដោះស្រាយដោយរឿងគ្រោះថ្នាក់ចរាចរណ៍ទៅយើងបើថាស្រាវជ្រាវវាអត់ឃើញថារឿងវាប៉ុនប៉ងធ្វើឃាតទេតោះយើងលុបចោលរឿងនយោបាយយើងគិតអារឿងណែគ្រោះថ្នាក់នេះឡានរបស់សម្ដេចក្រមព្រះខ្ទេចមកចំហៀងអញ្ចឹងបាទអ្នកនាំពាក្យគាត់បញ្ជាក់ខ្ញុំមិញហ្នឹងខ្ញុំថាចុះហេតុអីបើឡានហ្នឹងព្រះអង្គលបួសតិចហើយអ្នកមនាងលបួសធ្ងន់មិនបងខ្ញុំសួរគាត់ទៅគាត់ថាដោយសារតែខាងអ្នកមនាងហ្នឹងអង្គុយខាងបុកហ្នឹងចាបាទព្រះអង្គនៅខាងនោះចាបាទអញ្ចឹងឡាននេះខ្ទេចបាត់ហើយនេះឡានទំនើបផងចុះបើឡានដូចជាឡានទីកូឡានកាមេរីម៉ត់បាត់ចាឡាននីសាន់ឡានអីចឹងទៅមិនខ្ទេចបាត់ហើយចាបាទនេះដែលថាឡានទំនើបអញ្ចឹងឡានទំនើបគេថ្លៃមែនប៉ុន្តែគេក៏សុវត្ថិភាពច្រើនដែរចាការពារអ្នកជិះនៅក្នុងនឹងដែរតែបើយើងអត់អីចង់ថ្លៃណាចង់យកតែអាទីកូនោះជិះឲ្យចំហកញ្ចក់នឹងឲ្យដល់សៀមរាបឲ្យទៅហើយលវឹងអាកាសធាតុបរិសុទ្ធទៀតខ្ញុំក៏មុនខ្ញុំជិះទីកូខ្ញុំជិះទៅដល់សៀមរាបទៅឈប់5ដងដើម្បីព្រោះទីកូនោះវាស៊ីទឹកឈប់ម្ដងទៅចាក់ទៅហើយចំហកញ្ចក់តាំងពីពេញទៅប៉ះចំដីផ្លូវក្រហមអីមិនទេហើយដឹកឲ្យដូចតាក់ស៊ីដែរលេខ6នាក់ទាំងកូនតូចកូនអីផងចាបាទតែមិនយើងត្រូវការចង់ឲ្យកូនចៅទៅលេងស្គាល់សៀមរាបគេអញ្ចឹងណាបាទពីមុនបាទឥឡូវស្គាល់អស់ហើយបាទអញ្ចឹងបានថាយើងមានតិចស៊ីតិចមានច្រើនស៊ីច្រើនមានលុយតិចទិញឡានកញ្ចាស់មានលុយគ្រាន់បើទិញឡានមធ្យមបើមានឡានបើមានលុយច្រើនមែនតើគឺទិញឡានទំនើបបន្តិចទៅអាហ្នឹងវាស៊ីតាមអញ្ចឹងដែរវាស៊ីអារម្មណ៍អញ្ចឹងបាទនេះទូទាំងជនជុំវិញនឹងរឿងសម្ដេចក្រមព្រះគ្រោះថ្នាក់ចរាចរណ៍ហើយមកដល់ពេលនេះព្រះអង្គនិងអ្នកមនាងទៅព្យាបាលនៅមន្ទីរពេទ្យបរងរដ្ឋ
ប្រទេសថៃចាបាទដោយជើងយន្តហោះកាលពីម្សិលមិញហ្នឹងថាយកយន្តហោះពិសេសហើយឡានហ្នឹងគឺមានការព្យាមានឧបករណ៍ព្យាបាលពីលើយន្តហោះហ្នឹងទៅមកទៅដល់ពេទ្យហ្នឹងចាបាទអញ្ចឹងយន្តហោះដឹកអ្នកជំងឺអ្នករងរបួសតែម្នាក់2នាក់យើងដឹងស្រាប់ហើយម៉ៅកាលយន្តហោះមួយលេង7 8ម៉ឺនអីចឹងទៅហើយយើងទៅរកណាម៉ែមីគិច្រាំងអើយមានអីគេហៅទៅពេទ្យកាល់ម៉ែតពេទ្យរុស៊ីពេទ្យអីឬក៏ clinic ចិត្តខាងឬក៏មណ្ឌលសុខភាពនៅក្បែរភូមិផុតហើយហើយពេលខ្លះហ្នឹងពលរដ្ឋរបស់យើងនៅតាមជនបទនោះគាត់ថាលោកឧទ្ទីអើយចូលទៅមណ្ឌលសុខភាពអត់មានថ្នាំទេមានតែសេនកោសខ្យល់បាទកុំឲ្យមានចឹងបាទនេះទូទាំងនៃជនសូមជម្រាបជូននៅព័ត៌មានប៉ុណ្ណឹងជុំវិញនឹងរឿងព្រះអង្គសម្ដេចក្រមព្រះគ្រោះថ្នាក់ចរាចរណ៍ក្រោយពេលត្រឡប់មកពីជួបជុំសមាជិកគណៈបព្វនិពេករបស់ខ្លួននៅខេត្តកំពង់ចាមស្រុកព្រៃឈរបាទហើយតាមដំណឹងចុងក្រោយនេះថាដែលរបួសធ្ងន់ដែលអ្នកមនាងអុកផល្លាហ្នឹងគឺរបួសក្បាលធ្ងន់ខ្លួនប៉ុន្តែឥឡូវឮថាដូចជាធូរស្រាលបានច្រើនហើយបាទមិញនេះខ្ញុំជួបអ្នកនាំពាក្យណាបាទចង់ជម្រាបជូនប៉ុណ្ណឹងដោយលំអិតបន្តិចព្រោះអ្នកនយោបាយគ្រោះថ្នាក់ចរាចរណ៍ហើយចវាយខេត្តរងខាងបាត់ដំបងក៏គ្រោះថ្នាក់ចរាចរណ៍ដែរមិនសមមិញបាទតែរងរបួសតិចតួចទេខុសគ្នាមួយថ្ងៃបាទគ្រោះថ្នាក់នៅខាងស្រុកលៀបផ្អៀខេត្តកំពង់ឆ្នាំងចាប៉ុន្តែលោកអភិបាលស្រុកសំទោសអភិបាលខេត្តរងបាត់ដំបងលោកសុកគង់ចាបាទខុសគ្នាលោកអញ្ញាសុកគង់ផ្សេងនោះសុកគង់អភិបាលរងខេត្តបាត់ដំបងហើយគាត់ជាអតីតចវាយខេត្តអតីតចវាយស្រុកកំរៀងថ្ងៃនេះដូចនិយាយចង់ច្រឡំតែខេត្តច្រឡំតែស្រុកចឹងវាភ្លៀងអត់ទាន់រាំងតែហើយដាស់សាយក៏មិនទាន់ចប់បាទអរគុណទូទាំងជនឥឡូវនេះសូមពេលសម្រាប់បន្តិចសិនបាទតិចទៀតយើងវិលមកជួបគ្នាបន្តទៀតបាទ